តែពិតគួរចាប់អារម្មណ៍អំពីប្រទេសកូស្តារីកាកូស្តារីកាមានឈ្មោះជាផ្លូវការថាសាធារណរដ្ឋកូស្តារីកាស្ថិតនៅអាមេរិកកណ្តាលមានព្រំប្រទល់ជាប់នឹងប្រទេសនីការ៉ាហ្គានៅភាគខាងជើងសមុទ្រការ៉ាបៀននៅភាគឦសានប៉ាណាម៉ានៅភាគអាគ្នេយ៍មហាសមុទ្រប៉ាស៊ីហ្វិកនៅភាគនិរតីនិងព្រំដែនសមុទ្រជាមួយនឹងអេក្វាដ័រនៅភាគខាងត្បូងនៃកោះកូកូសកូស្តារីកាមានផ្ទៃដីទំហំ 51,100 គីឡូម៉ែត្រការ៉េនិងមានប្រជាជនជាង 5 លាននាក់នៅក្នុងឆ្នាំ 2021 រដ្ឋធានីនិងជាទីក្រុងធំជាងគេបំផុតរបស់កូស្តារីកាគឺទីក្រុងសាន់ជូសេសេដ្ឋកិច្ចរបស់កូស្តារីកាដែលធ្លាប់ទៅពឹងផ្អែកខ្លាំងលើវិស័យកសិកម្មបានធ្វើពិពិធកម្មនៅក្នុងវិស័យដូចជាហេរ៉ាញ់វត្ថុសេវាកម្មសាជីវកម្មសម្រាប់ក្រុមហ៊ុនបរទេសឱសថនិងទេសចរណ៍ធម្មជាតិក្រុមហ៊ុនផលិតកម្មនិងសេវាកម្មបរទេសជាច្រើនបានប្រតិបត្តិការនៅក្នុងតំបន់ពាណិជ្ជកម្មសេរី STZ របស់ប្រទេសកូស្តារីកាដែលពួកគេទទួលបានអត្ថប្រយោជន៍ពីការវិនិយោគនិងការលើកទឹកចិត្តទុនកូស្តារីកាត្រូវបានជន់ជាតិដើមភាគតិចរស់នៅមុនពេលប្រទេសនេះស្ថិតនៅក្រោមការគ្រប់គ្រងរបស់អេស្ប៉ាញនៅក្នុងសតវត្សទី16កូស្តារីកាបានប្រកាសឯករាជ្យជាផ្លូវការនៅក្នុងឆ្នាំ1847ប្រទេសនេះបានលុបចោលកងទ័ពរបស់ខ្លួននៅក្នុងឆ្នាំ1949ដោយវាបានក្លាយជាប្រទេសមួយនៅក្នុងចំណោមប្រទេសដែលមានអធិបតេយ្យភាពមួយចំនួនដែលគ្មានកងទ័ពឈរជើងភាសាចម្បងដែលនិយាយនៅក្នុងប្រទេសកូស្តារីកាគឺភាសាអេស្ប៉ាញតែមានលក្ខណៈខុសប្លែកពីគេដែលជាទម្រង់នៃភាសាអេស្ប៉ាញអាមេរិកកណ្តាលកូស្តារីកាគឺជាប្រទេសចម្រុះភាសានិងជាចម្រុះនៃភាសាជនជាតិដើមភាគតិចរស់នៅយ៉ាងតិច5ភាសាដែលនិយាយភាសាកូនចៅនៃជនជាតិមុនកូឡុំប៊ីគឺម៉ាលីគូកាបេការ៉ាព្រីប៊ីហ្គាមីនិងបូក្លែប្រជាជនកូស្តារីកាភាគច្រើនកាន់សាសនាគ្រឹះដោយគ្រឹះសាសនាកាតូលិកមានអ្នកគោរពច្រើនជាងគេហើយក៏ជាសាសនាផ្លូវការរបស់រដ្ឋផងដែរនេះបើយោងតាមរដ្ឋធម្មនុញ្ញនៅក្នុងឆ្នាំ1949ហើយក្នុងរដ្ឋធម្មនុញ្ញនេះក៏ធានានូវសេរីភាពខាងសាសនាផងដែរប្រជាជនមួយចំនួនទៀតគឺជាគ្រឹះសាសនាប្រូតេស្តង់និងមានអ្នកកាន់សាសនាផ្សេងៗទៀតជាច្រើនប្រទេសកូស្តារីកាមានការអភិវឌ្ឍមនុស្សខ្ពស់ជាងប្រទេសដទៃទៀតនៅក្នុងកម្រិតប្រាក់ចំណូលដូចគ្នាវាក៏ដំណើរការបានល្អក្នុងស្ថានភាពប្រជាធិបតេយ្យសេរីភាពសារព័ត៌មាននិងសិទ្ធិមង្គលនៅក្នុងការរស់នៅទីមួយជនជាតិកូស្តារីការីករាយនឹងជីវិតរស់នៅដល់យូរអង្វែងអាយុសង្ឃឹមរស់នៅកូស្តារីកាគឺខ្ពស់ណាស់នៅអាយុ60ឆ្នាំបុរសនៅក្នុងប្រទេសអាចរំពឹងថានឹងអាចរស់បានប្រហែលជា22ឆ្នាំទៀតតួលេខនេះគឺខ្ពស់ជាងសហរដ្ឋអាមេរិកនិងអឺរ៉ុបខាងលិចការពិតអាយុសង្ឃឹមរស់ជាធម្មតាត្រូវបានផ្សារភ្ជាប់ជាមួយនឹងទ្រព្យសម្បត្តិទោះជាយ៉ាងណាក៏ដោយកូស្តារីកាគ្រាន់តែជាប្រទេសកំពុងអភិវឌ្ឍដែលការចំណាយលើការថែទាំសុខភាពរបស់មនុស្សម្នាក់ៗគឺត្រឹមតែមួយចំណែកតូចតែប៉ុណ្ណោះយ៉ាងណាក៏ដោយពលរដ្ឋរបស់ប្រទេសនេះទទួលបានអាយុវែងជាងពលរដ្ឋនៃប្រទេសដទៃទៀតដែលមានការអភិវឌ្ឍល្អជាងគេបំផុតនៅលើពិភពលោកទៅទៀតទីពីរកូស្តារីកាគឺជាឋានសួគ៌សម្រាប់សត្វ Hummingbird ទោះបីជាកូស្តារីកាមានប្រភេទសត្វនិងពពួកសត្វជាច្រើនក៏ពិតមែនក៏ប៉ុន្តែបក្សី Hummingbird គឺមានភាពលេចធ្លោនៅក្នុងភាពចម្រុះនៃប្រភេទសត្វទាំងអស់មានសត្វបក្សី Hummingbird ជាង50ប្រភេទរស់នៅក្នុងប្រទេសកូស្តារីកាកូស្តារីកាអាចត្រូវបានគេហៅថាជារាជធានី Hummingbird នៃពិភពលោកទី3កូស្តារីកាមានភ្នំភ្លើងជាច្រើនរួមទាំងភ្នំភ្លើងសកម្មកូស្តារីកាមានភ្នំភ្លើងជាច្រើនហើយភ្នំភ្លើងចំនួន6នៅក្នុងចំណោមភ្នំភ្លើងទាំងនោះបានបង្ហាញសកម្មភាពនាពេលថ្មីៗនេះដំណើរផ្សងព្រេងទៅកាន់ប្រទេសនេះជារឿយៗរួមបញ្ចូលនៅភ្នំភ្លើងក្នុងដំណើរកំសាន្តផងដែរភ្នំភ្លើងអារីណូគឺជាភ្នំភ្លើងដ៏ពេញនិយមបំផុតមួយនៅក្នុងប្រទេសដែលយើងអាចមើលឃើញទេសភាពនៅជុំវិញភាគខាងជើងនៃប្រទេសកូស្តារីកាទី4កូស្តារីកាមាន 5% នៃជីវៈចម្រុះរបស់ពិភពលោកទោះបីជាប្រទេសនេះមានប្រហែលជា 0.03% នៃផ្ទៃដីពិភពលោកក៏ដោយក៏កូស្តារីកាកាន់កាប់ 5% នៃជីវៈចម្រុះរបស់ពិភពលោកមានរុក្ខជាតិនិងសត្វជាង 500,000 ប្រភេទដែលកំពុងតែមានវត្តមាននៅក្នុងប្រទេសនេះក្នុងនោះប្រហែលជា 300,000 ប្រភេទគឺជាប្រភេទសត្វល្អិតទី5កូស្តារីកាទទួលជោគជ័យក្នុងការទប់ស្កាត់ការកាប់បំផ្លាញព្រៃឈើចាប់តាំងពីឆ្នាំ1977មកផ្ទៃដីដែលត្រូវបានកាប់បំផ្លាញព្រៃឈើជារៀងរាល់ឆ្នាំបានថយចុះពី 52,000 ហិកតានៅក្នុងឆ្នាំ1977មកនៅត្រឹម 9,737 ហិកតានៅក្នុងឆ្នាំ2005គម្រោងអភិរក្សប្រកបដោយមហិច្ឆតាដែលបានអនុវត្តនៅក្នុងប្រទេសបានជួយសម្រេចលទ្ធផលជាវិជ្ជមានជាង 25% នៃផ្ទៃដីត្រូវបានអភិរក្សជាមួយនឹងតំបន់អេកូឡូស៊ីនិងឧទ្យានជាតិពាសពេញផ្ទៃប្រទេសគឺអាចបញ្ជាក់បានថាកូស្តារីកាគឺជាជំរកនៃរុក្ខជាតិនិងសត្វព្រៃប្រទេសនេះបដិញ្ញាការពារនិងអភិរក្សភាពចម្រុះនៃអេកូឡូស៊ីរបស់ពួកគេ
ហើយកំពុងតែឈ្មោះទៅរកការខ្លាញ់ជាប្រទេសអព្យាក្រឹតកាបូនដំបូងគេបំផុតនៅក្នុងពិភពលោកទី6កូស្តារីកាមិនមានកងទ័ពឈរជើងចាប់តាំងពីឆ្នាំ1949រដ្ឋធម្មនុញ្ញនៃប្រទេសនេះបានហាមឃាត់វត្តមានយោធាឈរជើងនៅក្នុងប្រទេសទោះជាយ៉ាងណាក៏ដោយកូស្តារីកាក៏មានកម្លាំងសន្តិសុខសាធារណៈដែលរក្សាសន្តិសុខផ្ទៃក្នុងរបស់ប្រទេសផងដែរកម្លាំងសន្តិសុខនេះមានមុខងារជាយោធាមានកម្រិតកូស្តារីកាទទួលស្គាល់អំពីភាពសុខសាន្តរបស់ខ្លួនវាត្រូវចាត់ទុកថាជាទីស្នាក់ការកណ្ដាលនៃសកលវិទ្យាល័យដើម្បីសន្តិភាពរបស់អង្គការសហប្រជាជាតិទី7កូស្តារីកាគឺជារាជធានីមេអំបៅនៃពិភពលោកកូស្តារីកាមានមេអំបៅដ៏សម្បូរបែបមិនគួរឲ្យជឿជិត 90% នៃប្រភេទមេអំបៅនៅអាមេរិកកណ្ដាលត្រូវបានកំណត់អត្តសញ្ញាណនៅក្នុងប្រទេសកូស្តារីកាប្រទេសនេះមានមេអំបៅប្រហែលជា 18% នៃពិភពលោកនិង 66% នៃប្រភេទមេអំបៅនីអូត្រូពីខលទាំងអស់ទី8ទេសចរគឺជាឧស្សាហកម្មគ្មានផ្សែងនៅក្នុងប្រទេសកូស្តារីកាសម្រាប់ធម្មជាតិនិងភាពសម្បូរបែបនៃសត្វព្រៃរបស់ប្រទេសកូស្តារីកាគឺជារតនសម្បត្តិដ៏ធំបំផុតមួយទេសភាពចម្រុះរបស់ប្រទេសនេះប្រភេទសត្វប្លែកៗនិងសកម្មភាពផ្សងព្រេងដ៏ច្រើនបានទាក់ទាញភ្ញៀវទេសចរមកពីគ្រប់ទិសទីជុំវិញពិភពលោកសពថ្ងៃនេះវិស័យទេសចរគឺជាការរកប្រាក់ចំណូលនិងជាលំហូររូបិយប័ណ្ណបរទេសនាំមកគេនៅក្នុងប្រទេសកូស្តារីកាទី9ជាប្រទេសដែលមានសភាពអង្គរបំផុតមួយនៅក្នុងពិភពលោកយោងតាមសន្ទុះ Happy Planet នៅក្នុងឆ្នាំ2012កូស្តារីកាបានកាន់កាប់តំណែងកំពូលជាប្រទេសដែលមានសភាពអង្គរបំផុតមួយនៅក្នុងពិភពលោកទោះបីជាបច្ចុប្បន្នកូស្តារីកាបានធ្លាក់ពីតំណែងកំពូលក៏ដោយក៏ប្រទេសនេះនៅតែត្រូវបានគេចាត់ទុកថាជាប្រទេសដែលមានសភាពអង្គរបំផុតមួយនៅក្នុងចំណោមប្រទេសជាច្រើនទៀតផងដែរកត្តាជាច្រើនដែលធ្វើឲ្យកូស្តារីកាស្ថិតនៅក្នុងចំណោមប្រទេសដែលមានសភាពអង្គរបំផុតនៅក្នុងពិភពលោកនោះគឺប្រទេសនេះគ្មានយោធាឈរជើងហើយថវិកាដែលត្រូវចំណាយលើយោធាបានបង្វែរទៅក្នុងការអប់រំការថែទាំសុខភាពនិងប្រាក់សោធននិវត្តន៍ទី10កូស្តារីកាមានចម្រុះការពារសត្វអណ្ដើករាប់លានក្បាលជំរុកសត្វព្រៃអូសេណុលបានការពារអណ្ដើករាប់លានក្បាលដែលធ្វើសម្បុកនៅទីនោះវាត្រូវបានបង្កើតឡើងនៅក្នុងឆ្នាំ1984ដើម្បីការពារការប្រមាញ់ពងអណ្ដើកហើយវាក៏ជាកន្លែងតែមួយគត់នៅក្នុងពិភពលោកដែលអ្នកអាចប្រមូលផលពងអណ្ដើកបានដោយស្របច្បាប់ទី11កូស្តារីកាមានឆ្នេរសមុទ្រដ៏គួរឲ្យចាប់អារម្មណ៍កូស្តារីកាមានព្រំប្រទល់ជាប់នឹងសមុទ្រចំនួន2គឺសមុទ្រការ៉ាបៀននៅភាគខាងកើតនិងមហាសមុទ្រប៉ាស៊ីហ្វិកនៅភាគខាងលិចឆ្នេរសមុទ្រការ៉ាបៀនមានប្រវែង212គីឡូម៉ែត្រនិងឆ្នេរសមុទ្រប៉ាស៊ីហ្វិកមានប្រវែង1016គីឡូម៉ែត្រកូស្តារីកាក៏មានឆ្នេរសមុទ្រប្រវែង62គីឡូម៉ែត្រដែលព័ទ្ធជុំវិញកោះកូកូសកោះនេះមានចម្ងាយប្រហែលជា550គីឡូម៉ែត្រពីឆ្នេរសមុទ្រប៉ាស៊ីហ្វិកនៃប្រទេសកូស្តារីកាហើយត្រូវបានកំណត់ជាអូសានជាតិបាទខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះអំពីការពិតគួរចាប់អារម្មណ៍របស់ប្រទេសកូស្តារីកាសង្ឃឹមថាលោកអ្នកនឹងពេញចិត្តហើយក៏សូមខន្តីអធិស្ឋានបើសិនជាមានការខុសឆ្គងដោយអចេតនាជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណ។